ុំនុកណោទេថ្ងៃទី8ខែវិច្ឆិកាខែ11អឺខែវិច្ឆិកា2020ណាក្រុមនេះអត់ប្រាមកពីតកែវមកតកែវអត់ប្រាណាស់ណាមើលគាត់មាញ់ណាគាត់អូមកនេះទៅទុំលេខណាថ្ងៃជិតលិចណាជាប់គ្នាមកតែមួយឡានតែមួយជិះគ្នាអត់ចង់រួចតែនេះណាតែមកតមួយយើងពិបាកជីកគ្នាហ្នឹងតែនេះទេនេះអាចូលក៏បានឡៃសម្រាណែណានេះជំនុកត្រីនេះត្រីហោតោនេះអានោះយឺគេបាំងត្រីណាណាតោនេះត្រីណាតោ